ក្រោយធ្វើមហាសម្ពយុទ្ធឡាំពອດតៃវ៉ាន់នៅដើមសប្តាហ៍លោកប្រធាននីតិបពដោយចិនស៊ីជីនពីងប្រកាសបញ្ថែមឲ្យកងទ័ពចិនពង្រឹងកម្លាំងត្រៀមធ្វើសឹកសង្រ្គាមនេះបើយតាមប្រាសាសរបស់ប្រមុខរដ្ឋចិនថ្លែងនៅក្នុងពេលចុះត្រួតពិលនៅថ្ងៃប្រហ័សហើយនឹងត្រូវបណ្ដាញឃោសនារដ្ឋចិន CCTV យកទៅចុះផ្សាយនៅថ្ងៃស្អែកបើតាមទូរទស្សន៍ជាតិចិនដាអែលលោកប្រធាននីតិបពដោយចិនបានបញ្ជាក់នៅចំពោះមុខកងទ័ពកងកម្លាំងដែលហ៊ានបាញ់ក្របរកែកថាកងទ័ពចិន ត្រូវតែពង្រឹងកម្លាំងវឹកហាត់ឲ្យពេញលេញហើយនឹងត្រៀមខ្លួនធ្វើសឹកចម្បាំងកងទ័ពចិនត្រូវតែចម្រើនសមត្ថភាពទប់ទល់ការប្រពីខ្លួនផងនិងដើម្បីប្រយុទ្ធវិសមរោះផងទន្ទឹមនឹងនេះលោកប្រធានតុបតែយស៊ីជីងពីងក៏ថ្លែងអាសាងដែរថាកងទ័ពចិនអាចមានសមត្ថភាពមាំទាំគ្រប់គ្រាន់ដើម្បីប្រយុទ្ធថ្នាក់ដឹកនាំកម្ពុជាក៏បានដាស់ស្មារតីឲ្យកងទ័ពថាត្រូវតែរក្សាការប្រពីដាច់ខាតយុទ្ធសាស្ត្រសន្តិសុខ នឹងផពប្រយោជន៍ជាតិចិនសាររបស់ប្រមុខរដ្ឋចិនយ៉ាងដូចនេះធ្វើឡើងបន្ទាប់ពីកងទ័ពប្រជាជនចិនបានធ្វើមហាសមយុទ្ធដោយប្រើយន្តហោះចម្បាំងនាវាចម្បាំងយន្តហោះដ្រូននិងនាវាយាមលម្បាត់ព្រមទាំងកងកម្លាំងឆ្មាំសមុទ្រទៅហាត់សមឡើងពាត់បិទជុំវិញកោះតៃវ៉ាន់កាលពីថ្ងៃច័ន្ទដើមសប្តាហ៍នេះគឺជាលើកទី4ហើយនៅក្នុងរយៈពេល2ឆ្នាំចុងក្រោយដែលចិនធ្វើមហាសមយុទ្ធទรงត្រីធំ ឡាវពាត់ជុំវិញកោះតៃវ៉ាន់ហើយនេះធ្វើឡើងតែ4ថ្ងៃប៉ុណ្ណោះបន្ទាប់ពីបុនជាតិតៃវ៉ាន់ថ្នាក់ដឹកនាំអាញាធិបតេយ្យតៃវ៉ាន់បានរឹតគຸນថ្កោលទោសរដ្ឋអំណាចក្រុងបេកាំងថាកំពុងធ្វើសកម្មភាពញុះញង់ចាក់រុកបង្កហេតុ ក្រុងតៃប៉ិនិងក្រុងប៉េកាំងមានរដ្ឋបាលគ្រប់គ្រងដាច់ដោយឡែកពីគ្នាតាំងពីឆ្នាំ1949នៅពេលដែលលោកឈៀងកៃជីអ្នកដឹកនាំជាតិនិយមនំគនិចគ្នាប៉ពួកនិងអ្នកគ្រប់គ្រងភៀសខ្លួនទៅកោះតៃវ៉ាន់ហើយចំណែកលោកម៉ៅសៃតុងបានប្រកាសសាធារណរដ្ឋប្រជាធិនិមិតចិនដឹកនាំនៅក្រុងប៉េកាំងទោះជាមិនដេចក្ដីនៅក្នុងបន្ទាត់នយោបាយចិនរហូតមកដល់នៅសពថ្ងៃរដ្ឋអំណាចទីក្រុងប៉េកាំងតែងតែចាត់ទុកកោះ Taiwan តែជាអណានិការខេតមួយរបស់ខ្លួនហើយអាអាងមិនញយឺត នឹងប្រើកម្លាំងវាយសង្គ្រប់យកនោះឡើយប្រសិនបើស្ថានភាពចាំបាច់នៅលើឆាអន្តរជាតិតៃវ៉ាន់បានបាត់បង់មិត្តម្ដងមួយម្ដងមួយក្រោមនយោបាយធ្វើឲ្យតៃវ៉ាន់ឯកការពីសํานាក់រដ្ឋអំណាចក្រុងបេកាំងប្រទេសម្ដងមួយម្ដងមួយបានដោះដ ਾਇ ពីក្រុងតៃប៉ិទៅស្រោបអាវចិនបេកាំងស្អប់ថ្ងៃនេះនៅសាលប្រទេសតែ12ប៉ុណ្ណោះនៅទៅទូស្គាល់តៃវ៉ាន់ជារដ្ឋឯករាជ្យប្រទេសអាហ្វ្រិកខាងត្បូងជាផ្លឹកការមិនទៅទូស្គាល់តៃវ៉ាន់ ໄຫວັນជារដ្ឋឯករាជ្យនោះទេតែធ្លាប់បានអនុញ្ញាតឲ្យមានការិយាល័យតំណាងក្រុងໄຕប៉ិនៅរដ្ឋធានីព្រេតូរីយ៉ាក៏ប៉ុន្តែនៅថ្ងៃសុក្រទី18តុលាអាហ្វ្រិកខាងត្បូងបានជូនដំណឹងឲ្យថ្នាក់ដឹកនាំក្រុងໄຕប៉ិរុះរើចេញដោយຕົករយៈពេលត្រឹមតែ6ខែបើតាមទីប្រឹក្សាព័ត៌មានបារាំង AFP ការិយាល័យតំណាងក្រុងໄຕប៉ិនៅអាហ្វ្រិកខាងត្បូងនោះនឹងត្រូវប្រែឈ្មោះថ្មីជាការិយាល័យពាណិជ្ជកម្មហើយ ត្រ like ូវបដូទីតាំងទៅក្រសួងសេដ្ឋកិច្ចចិនហ្វេសប៊ុកថ្នាក់ដឹកនាំក្រុងតៃប៉ិបានចោទប្រកាន់ចងអុលមុខចិនថាជាអ្នកនៅពីក្រោយខ្នងនៃការសម្ងាត់របស់អាហ្វ្រិកខាងត្បូងពលធីទៅបដីតៃវ៉ាន់លោក Lai Ching-te ប្រកាសជាស្រេចថាមិនអោយចិនតំណាងតៃវ៉ាន់នៅលើឆាកអន្តរជាតិនោះឡើយ